យុវជនម្នាក់ស្រវឹងស្រាជិះម៉ូតូបុកមន្ត្រីនគរបាលចរាចរណ៍ម្នាក់ដែលកំពុងអនុវត្តច្បាប់នៅគោដៅបណ្ដាលឲ្យស្លាប់នៅមន្ទីរពេទ្យហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 8:48 ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021នៅលើផ្លូវជាតិលេខ3ត្រង់ចំណុចភូមិចោខុំកំពង់ចោស្រុករំដួលខេត្តស្វាយរៀង មន្ត្រីនគរបាលចរាចរណ៍ម្នាក់ដែលកំពុងអនុវត្តច្បាប់នៅគោដៅរបស់ខ្លួនត្រូវយុវជនម្នាក់សង្ស័យស្រវឹងស្រាបានបើកម៉ូតូបុកយ៉ាងពេញទំហឹងបណ្ដាលឲ្យរងរបួសធ្ងន់ហើយបានស្លាប់នៅមន្ទីរពេទ្យបង្អែកខេត្តស្វាយរៀងយុវជនបង្កហេតុមានឈ្មោះស្រីភិរិទ្ធអាយុ15ឆ្នាំរស់នៅភូមិតាប៉ោងឃុំសង្កែស្រុករំដួលខេត្តស្វាយរៀងជិះម៉ូតូម៉ាក Honda Dream C115 ស្រីឆ្នាំ2018ពណ៌ខ្មៅពាក់ស្លាកលេខស្វាយរៀងមួយអល់6198ចំណែកជនរងគ្រោះដែលស្លាប់មានឈ្មោះច័ន្ទប្រុសអាយុ33ឆ្នាំមុខរបរនគរបាលមានទីលំនៅភូមិចោខុំកំពង់ចោស្រុករំដួលខេត្តស្វាយរៀងមុនកើតហេតុមានយុវជនម្នាក់បានជិះម៉ូតូមួយគ្រឿងម៉ាក Honda Dream C125ស្រីឆ្នាំ2018ពណ៌ខ្មៅ ពាក់ស្លាកលេខស្វាយរៀង 1L6198 នៅលើផ្លូវជាតិលេខ13 ក្នុងទិសដៅពីត្បូងទៅជើងពេលជិះម៉ូតូមកដល់កន្លែងកើតហេតុយុវជនរូបនេះបានបើកទៅបុកមន្ត្រីនគរបាលចរាចរណ៍ម្នាក់ដែលកំពុងអនុវត្តច្បាប់នៅគោដៅបណ្ដាលឲ្យរងរបួសធ្ងន់ហើយពេលបញ្ជូនទៅដល់មន្ទីរពេទ្យខេត្តជនរងគ្រោះបានបាត់បង់ជីវិតគួរឲ្យសង្វេគមូលហេតុដែលនាំឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍នេះ គឺដោយសារតែអ្នកបើកបរម៉ូតូបើកបរក្នុងស្ថានភាពស្រវឹងជាតិអាល់កុល 1.112 មីលីក្រាមក្នុងមួយលីត្រសពត្រូវបានសមត្ថកិច្ចធ្វើកំណត់ហេតុប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណី